ូតា1 2 3បនដាំតែទៀតរូបដាំទៅថាឲ្យកូនទៅចំរៀបសួរចាំងចាំងហើយល្បីបានជាកូនចាំបងស្វាងហើយល្បីបានជាកូនចាំមិនច្បាំងភ្លេចអូនសុំពេលភ្លេចទៀតថាអូនជាកូនក្រៅក្រៅសុំពេលចាំងចាំងមុនក្រៅក្រៅសុំពេលចាំងចាំងមុនរួចថាអូកូនមិនទទួលអ្វីល្បីរួចថាអូកូនមិនទទួលអ្វីល្បីតែណានេះគ្រូកាន់ចាយចំណៃតែណានេះគ្រូកាន់ចាយចំណៃតែត្រាត្រៃភ្លេចបន្តាំអ្នកគ្រូតែត្រាត្រៃភ្លេចបន្តាំអ្នកគ្រូ